តើលោកអ្នកពិតជាចង់សិក្សាភាសាថៃណាស់មែនទេ ដូច្នេះហើយថៃដេលីក្លាសសិកនឹងបើកបង្រៀនវគ្គភាសាថៃពិសេសមួយគឺចាប់តាំងពីកម្រិត1ប្រហូតដល់កម្រិតទី2នៅលើ រដ្ឋតែពិសេសជាងនេះទៅទៀតនោះគឺថៃដេលីក្លាសសិកនឹងមានសៀវភៅលក់ដើម្បីឲ្យបងប្អូនយកទៅរៀនអមជាមួយនឹងវីដេអូរបស់ថៃដេលីក្លាសសិកផងដែរសូមទំនាក់ទំនងមកទិញសៀវភៅដើម្បីយកទៅសិក្សាតាមរយៈលេខទូរស័ព្ទ 08536 6 ដល់6 សូមរួមរងឡើងដើម្បីឲ្យបំណងរបស់បងប្អូនទទួលបាននូវភាពជោគជ័យ